មួយទៀតព្រះគេថាហៅលុយណាគេថាប្រមូលលុយប្រមូលបច្ច័យឲ្យមកបានច្រើនច្រើនណាអូស៊ីអីឲ្យចេះតែលុយហូរចូលមកណាញាមូតាសភិគវេតោរិហតោសម្មាសម្ពុទ្ធាសញាមូតាសភិគវេតោរិហតោសម្មាសម្ពុទ្ធាសនិមោតាសភគវេតោរិហតោសម្មាសម្ពុទ្ធសខ្ញុំព្រះករុណាទេវរៈភូមិន្ទសូមឱកាសវន្តីរតនីទីជាព្រះស្បារមីព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះអរហន្តព្រះមហាបច្ចេកពុទ្ធព្រះពោធិសត្វព្រះអតិទេពទេវៈទេវតាព្រះមហាមុនីអិសីអ្នកតាមចាស់ទឹកម្ចាស់ដីសម្ដេចព្រះគ្រូតូចព្រះគ្រូធំគ្រប់ព្រះអង្គសាធុសាធុសាធុគេថាមួយទៀតខាងប្រមោលៀបណាគេហៅថាខាងគេថានឹងគេហៅថាគេថាប្រមោលៀបណាអ្នកជាលិតិសិទ្ធិលៀបភោអ្នកជាលិតិអហិលៀបភោអ្នកជាលិតិអហិមេមេអ្នកជាលិតិសិទ្ធិលៀបភោអ្នកជាលិតិអហិលៀបភោអ្នកជាលិតិអហិមេមេអ្នកជាលិតិសិទ្ធិលៀបភោអ្នកជាលិតិអហិលៀបភោអ្នកជាលិតិអហិមេមេអ្នកជាលិតិសិទ្ធិលៀបភោអ្នកជាលិតិអហិលៀបភោអ្នកជាលិតិអហិមេមេអ្នកជាលិតិសិទ្ធិលៀបភោអ្នកជាលិតិអហិលៀបភោអ្នកជាលិតិអហិមេមេតាមពុតទៅយប់នឹងខ្ញុំត្រូវសោតដែរយប់នឹងខ្ញុំត្រូវសោតថ្ងៃសិលតាមពុតបើខ្ញុំសោតក៏ខ្ញុំចាប់ដើមការងាររស់ពីត្រូវសោតរាល់ថ្ងៃណា